Ông cứ cho. Ông dùng người đã phá cả một to cái mưu cả nên tệ bị thi sạm nạc cả. Thì cái to từ nít bắt đầu cả chuyện từ đâm nà sát về nhá là mày đâm một to cả tăng xâm lụt đến đầu cho bố và xạ xây. Và thân là sạp về nhà rộng ổn trại chiết xong chơi như តាមមេធាវីនៅមុខជាតិដំណាងដើមនឹងរដ្ឋអភិនីបាទសូមគោរពលោកប្រធានលោកស្រីចៅក្រមសម្រាប់សាក់សីរូបនេះខ្ញុំខាងដើមនឹងរដ្ឋអភិនីសូមប្រកុលជូនពេលវេលាជូនទៅខាងសហប្រជាជាតិយើងខ្ញុំត្រូវការរយៈពេល Thank you, Mr. President. Thank you, Council. I was about to ask you about a group called the Long Sword Group. Do you remember a militia unit by that name? And can you tell us when it was that the Long Sword Group was established? ក្រុមដើរវែងហ្នឹងគេចាប់ដើមបង្កើតនៅឆ្នាំ1977ហើយដើមឆ្នាំហ្នឹងគុំដឹងទៅមុខនេះគុំដឹងថានៅក្នុងឆ្នាំ76ហើយដើមឆ្នាំ77ហ្នឹង And can you explain what the long sword unit did? What was its function and how is its function different than the commune militia? ហើយ តើ កង នឹង វា ខុស ពី ឆ្លប ឃុំ នឹង ខុស គ្នា របៀប ណា ដែរ ខ្ញុំ សូម ជម្រាប ថា ក្រុម ដើម វែង នេះ គេ រៀបចំ ឡើង វា ខុស ពី ឆ្លប ក្រុម ដើម វែង នេះ គេ កាល ណា ដ៏ មាន អន្តរា គុំ ចោះ ចាប់ ប្រជាជន ដូចជា ប្រជាពលរដ្ឋ អរ៉ែង ប្រជាជន ថ្មី ឬ ក៏ ប្រជាជន នៅ ក្នុង ចល័ត នឹង គឺ គេ ប្រើ ពួក ដើម វែង នឹង ឲ្យ ចោះ ទៅ ចាប់ បាទ តា ពួក ដើម វែង ទៅ ចាប់ ឲ្យ គឺ មិន មែន ចាប់ 1 2 ទេ គឺ តា ពួក នឹង ចោះ ទៅ គឺ គេ ចាប់ ច្រើន ច្រើន ហ្មង 10 នាក់ 20 នាក់ ឲ្យ ទៅ បាទ 5 នាក់ ឡើង ទៅ គឺ គេ ឲ្យ ពួក ក្រុម ដើម វែង នឹង ចោះ ទៅ ចាប់ ហើយ តាម ភូមិ ក៏ អញ្ចឹង ដែរ បើ មាន ពួក ដើម វែង នឹង ចោះ ទៅ ប្រជាជន គាត់ សូម្បី ទៅ ធ្វើ ការ នឿយ ហត់ យ៉ាង ម៉េច ក៏ គាត់ ពេល ហូប នឹង ក៏ គាត់ អត់ ឃ្លាន នេះ ឲ្យ តែ ឃើញ ពួក ដើម វែង នឹង ចូល ទៅ គឺ គាត់ វែង ឃ្លាន បាយ មក បាទ ពួក ដើម វែង គឺ យ៉ាង ឲ្យ តែ ចោះ ទៅ ទៅ ណា គឺ ហេតុ ការ កើត ឡើង នៅ កន្លែង នោះ សូម ជម្រាប ពី ក្រុម ដើម វែង ដែល គេ បង្កើត ឡើង គឺ ទួល នីតិ គេ គឺ អញ្ចឹង មក Did the long sword group arrest and bring people to Wat Ochakun? Tao puok krom dong veng chap khluon hai nom manuh yo mo Wat Ochakun men te. Ba puok krom da veng ka na ke chap ku ke nom khluon mo chou Wat Ochakun nung hai. And did you have a brother-in-law who was one of the chiefs in the long sword group? Ta lok mien bong paun thlai mneak da chea prathean puok krom dau veng nang dau re te. Ba khom mien bong thlai mneak kwat chea prathean krom dau veng ko pon da ang ka nong kwat mtoan khlai ye bong thlai khom te kwat ko chop hoy te ban thai chi bong thlai nong ka pi samai nong khom ot mien ka tnea tnea mu ti. And
And you also mentioned earlier today a friend of yours named Moon, who worked sometimes with you as a palm tree worker and sometimes as a security guard. Do you know whether Moon was at times part of the longsword group? Just so we're clear, so when the periods that Moon worked as a security guard, it was at Wat Ochakun. Do I understand correctly? I want to turn now to the subject of what happened to the Cham people in your commune after the arrival of the Southwest Cadres. Can you tell us, after the Southwest Cadres arrived, did your work unit receive orders to compile lists identifying the Cham people? Khang krom khom lang thnaot nung vi mien nea 4 nea nung hop bai roi la ngai mong 6 jeung hoy ban ki prab tha aoy tau tam puok dai veng nung pan tau nung ko ot dang tau na chbas loh dai ba ke hau tau tau tam ki rai ba ot ki ot prab tha tau chap bong boun cham ai ko ki ot ban nhai phong. Thank you. I'll get to the events of that day shortly. What I want you to ask you about now is before the Cham were arrested that day. You identified a person who was your mobile unit chief named Noi. Do you remember a time where he received instructions to prepare a list of the Cham people in his unit? Ba na knong kong chalat nung ke hiep chom thae ke dang tha na cham na khmae pon ke dai pahan yo jeung khoeng de ba ke ke thoe ai ta ta ke lak ka tong ko ka sai samkhan samkhan គឺ ខ្ញុំ អត់ ដែល បាន ដឹង នេះ សូម ពជា ប្រត់ ទាំង អស់ គូ គាត់ បាន ដឹង នេះ ចាញ់ លើ គេ ប៉ុន្តែ គាត់ ថា នៅ ក្នុង កង ចល័ត ហ្នឹង ទៅ គឺ មាន ចោះ ចំនួន បងប្អូន ចាម ប្រមាណ អ្នក យើង ទៅ ខ្មែរ ប្រមាណ អ្នក ទៅ ព្រោះ ចល័ត ហ្នឹង បងប្អូន ចាម និង បងប្អូន ខ្មែរ ហ្នឹង គឺ នៅ ជាមួយ គ្នា ទាំង អស់ បាទ. Could you explain how people were able to identify who was Cham? How was it that you could identify the people in a unit who were Cham if they were no longer wearing Cham clothes
or speaking their language. Do you remember how Cham people were still recognized? มันជាមានការវិបាកទេព្រោះថាបងប្អូនចាមដែលរស់នៅក្នុងភូមិសៃតោហ្នឹងគេដូចកាលមកបាជំនាន់ខ្មែរយើងហ្នឹងកម្មជាខ្មែរក្រហមហ្នឹងគេដឹងថានៅនេះចាមនៅនេះខ្មែរគេស្គាល់ច្បាស់បាទព្រោះនៅជិតខាងគ្នាហើយមួយទៀតការនិយាយភាសាហ្នឹងក៏វាខុសគ្នាហើយបងប្អូនចាម កណាកွန်និយាយដល់គោມັນច្បាស់ដោយខ្មែរយ៉ាងណាគាត់និយាយរៀងប៉ៃ5នឹងទៅបាទហើយអានេះវាមិនមែនជាកំណត់សម្គាល់ទេកំណត់សម្គាល់គឺថាគេស្គាល់គាត់ថាជនជាតិចាមយើងទាំងបងព្រោះនៅតំបន់ខ្មែរនឹងចាមវាបែងចែកច្បាស់លាស់អត់ចាមបាច់ទៅចំណាំអីទេអត់ចាមបាច់ទៅមានការថាណាស់ចាមគឺចំណាំមិនខ្មែរចំណាំមិនគឺអត់ចាមបាច់ទេព្រោះ And in terms of your mobile unit chief, Noi, do you remember him showing you a letter he had received in which he was instructed to compile the names of the Cham? ប្រមូលផ្ដុំចងក្រងឈ្មោះជនជាតិចាមដែលទេតែលោកធ្លាប់ឃើញលិខិតនេះដែរទេចំពោះណយគាត់ជាមេកងហ្នឹងគាត់ធ្លាប់បាននេះដែរព្រោះគាត់ខ្ញុំនឹងគាត់ហ្នឹងវាមនុស្សចិត្តស្និទ្ធដែរនៅភូមិជាមួយគ្នាគាត់បានគាត់គាត់ប្រហែលថានេះឈ្មោះអរ៉ៃបងប្អូនចាមតែគាត់អត់បាននិយាយថាពីរឿងចាមហ្នឹងគេយកទៅធ្វើម៉េចធ្វើម៉េចគឺអត់ដែរបាននិយាយផងគាត់ថា Did Noi tell you who it was that had ordered him to prepare this list? នៅនឹងគាត់ទទួលបញ្ជាពីគេហៅចៅប្រធានតកាត់ណានោះគេហៅប្រធានតកាត់គេមិនហៅចៅតកាត់ទេគេហៅប្រធានតកាត់ដូច្នេះកាលណានេះទៅគេកាលនោះយើងមានគ្មានទំនាក់ទំនងអីតាមបណ្ដាញទូរស័ព្ទដែរគឺតាមនេរតាគេឧទាហរណ៍ថាបើសិនជាគេមានការអីចង់តាក់ទងទៅប្រធានកងតាមមុខព្រួយហ្នឹងទៅគេសរសេរសម្បត់ទៅ I'm going to now turn to the day or night that you started to describe for us a few moments ago. Where you were assigned to accompany the longsword units. My first question, though, in terms of the timing, you've talked about seeing lists that had been prepared by your unit chief, mobile unit chief, identifying the Cham. How long after the time you saw these lists was it that you were assigned to go with the long sword people to arrest the Cham? ចាត់តាំងលោកឲ្យតាមពួកក្រុមដើរវែងទៅចាប់ខ្លួនជនជាតិចាមហ្នឹងតើក្រោយគ្នាប្រហែលប្រមាណថ្ងៃប្រមាណខែដែរអាការស្រងឈ្មោះហ្នឹងគឺខ្ញុំនៅក្នុងការឋានឡើយទេដែលគេនេះហ្នឹងតែដល់ពេលមកចាប់បងប្អូនចាមហ្នឹងគឺវាមានរយៈពេលយូរហើយជា 3-4 ខែគេឲ្យខ្ញុំវិលត្រឡប់មកភូមិវិញបានគេចាប់បងប្អូនចាមហ្នឹង
Do you remember the day where you were assigned to go with the day you were assigned to go with the long sword militia to arrest the Cham? Do you remember approximately when that was? What month, what year? ខ្ញុំទៅតាមកងដើរវែងហ្នឹងខ្ញុំអត់ដឹងខែទេដូចខ្ញុំបានជំរាបហ្នឹងថាសម័យហ្នឹងគឺអត់ដឹងថាខែណាខែណាទេព្រោះយើងអត់មានធ្វើការអីក៏ដោយសពថ្ងៃយើងធ្វើការយើងដឹងអត់ដឹងធ្វើការពេលហ្នឹងយើងការងារអីគឺស្រាញ់គេប្រើគេប្រើធ្វើអីធ្វើហ្នឹងប៉ុន្តែការចាប់ចាមហ្នឹងគឺនៅក្នុងឆ្នាំ 1977. Do you remember whether it was the rainy season or the dry season? កាលនោះបើតាមខ្ញុំចាំព្រោះខ្ញុំនៅឡើងថ្នោតឥឡូវវាប្រហែលជានៅក្នុងខែ3ខែ4ហ្នឹងខែ3ខែ4ហ្នឹងព្រោះថ្នោតតាមនិយាយតែខែ5ខែហ្នឹងឈប់ឡើងហើយបាទពីខែ2ខែ3ខែ4ហ្នឹង3ខែហ្នឹងគឺយើងឡើងជាប់បាទនេះតាមការចំណាំនេះមិនដឹងជាខែអីប្រកបទេAnd could you now tell the court what happened when you were assigned to go with the longsword group that day? ដែលគេចាត់តាំងឲ្យលោកទៅតាមក្រុមកងដើរវែងហ្នឹងតើមានអីកើតឡើងនៅក្នុងពេលដែលគេឲ្យខ្ញុំទៅហ្នឹងគេអត់បានប្រាប់ថាឲ្យយើងទៅធ្វើស្អីទេគេគ្រាន់ថាពួកឡើងថ្នោតទៅទាំងអស់គ្នាប៉ុន្តែទៅហ្នឹងការខាងខ្ញុំហ្នឹងទៅម្នាក់ឯងយើងទៅចេញមកក្រៅក្បែរខ្លោងគ្រីវត្តនៅផ្លូវចិត្តមាត់តលីនេះហើយ3នាក់ទៀតហ្នឹងមិនដឹងគេឲ្យទៅណាព្រោះការចាប់បងប្អូនចាមហ្នឹងគឺគេធ្វើមួយយប់ហ្នឹងគឺគេចាប់ទាំងអស់ហ្មងដូច្នេះបែងចែកហ្នឹងខុសៗគ្នាហើយដល់ខ្ញុំគេនាំខ្ញុំទៅដល់ខ្នល់ចិត្តខ្នល់ហ្នឹងប្រាប់ដល់ខ្ញុំឃើញគេចាប់បងប្អូនចាមហ្នឹងគាត់ខ្លះបើពីនារីគាត់នៅចងពងចងអីហ្នឹងមកទឹកឲ្យកូនអីហ្នឹងណាបាទតែតាគេចាប់ទាញប្រទាញប្រទួងមកយកមកផ្លូវអាខ្លោងធ្វើវត្តហ្នឹងគេឲ្យខ្ញុំអ្នកមើលគេថាមិត្តឯងមើលបងប្អូនចាមហ្នឹងគេអ្នកណាចាប់គេយកមកផ្លូវហ្នឹងគេឲ្យខ្ញុំអ្នកមើលឲ្យគេប្រាប់ថាបើបងប្អូនចាមរត់រួចមិត្តឯងក៏មិនហួរដែរដូចខ្ញុំទៅជាវាថាដូចថាមានការប្រឡងកាំងរន្ធត់ដោយវាអត់បានដឹងពីព្រឹត្តិការណ៍យ៉ាងម៉េចយ៉ាងម៉េចចាដល់រួចទៅគេចាប់ពុះមកអញ្ចឹងខ្លះទៅគាត់អានេះខ្ញុំឃើញចាក់ស្ដាយភ្នែកខ្លះទៅកំពុងសោចបលែងលេងជាមួយកូននេះអញ្ចឹងទៅស្រាប់ទៅតាត់គ្នាធាក់ពីលើស្ទះឲ្យមកអញ្ចឹងអូសមកអូមកមកដាក់មកជួតាមផ្លូវទៅឲ្យត្មងជួគ្នាអញ្ចឹងទៅមករួចគេចេះតែដើរចាប់បន្តមកខ្ញុំហ្នឹងគេឲ្យនៅមើលគេឲ្យនៅមើលបាទបងប្អូនចាមហ្នឹងគេដាក់ទៅខាងជើងខ្ញុំហ្នឹងគេឲ្យនៅខាងត្បូងនៅខាងខ្នល់ហ្នឹងបាទឲ្យឈរនៅឈរមើលហ្នឹងជាមួយពួករ៉ែងការនោះដូចជាមានពួកសន្តុកនឹងនៅជាមួយដែរពួកសន្តុកដៅវែងហ្នឹងរួមនឹងខ្ញុំនៅជាមួយដែរបាទHow many Cham people were arrested that day, and what villages did they come from? តាគេចាប់ជនជាតិចាមនឹងប្រហែលជាប្រមាណនេះហើយថាតាគេចាប់ពួកជនជាតិចាមនឹងចាប់មកពីភូមិណាដែរនៅក្នុងឃុំវៀមជាកងនឹងវាបងប្អូនចាមមាននៅខាងជំនុំមេខខ្លះជំនុំមេកខ្លះហើយនៅសាច់សោខ្លះក្នុងយុទ្ធនាការដែលគេចាប់បងប្អូនឥស្លាមនឹងគឺគេព្រោះតាមឡងាចហ្នឹងគឺគេចាប់ទាំងអស់ហ្មងបាទគេចាប់គ្រប់ភូមិទាំងអស់ហ្មងអាកងឆ្លោបដើរវែងហ្នឹងគេចែកគ្នាជាក្រុមទៅប
ประมาณเนี่ยแต่ผมนะมาเนี่ยแต่ผมนะกิจใจตามหมกผัวยังตื้อคือแต่มาละเงยนึงคือกิจจับต้องออกมองปีมองไปให้จีบมวยได้แล้วมองต้องเปิดไว้คือจับออกมองDid the Cham people who were arrested include the Cham children? The Chun Chit Cham, the Kichap Khlu, Nang Mien Tang Khmer Khmer Cham, Chun Chit Cham, Dari Te. Ba, Ka Chap, Nang Kuy Chap, Tang Oh, Mo, Khmer Vana Kuy Chap, Dari. Kuy Pan Da Doi, Khyom Ban, Chum Miep Tha, Ki Suong Chumon Da Ka Tha, Nang Bong Pong, Bong Pong Cham, Dari Tau Chalat, Nang.Nung kia chắp bì kalai nghi nung ngon mong ba bước bong bong bì chìa bọt chám đại rôn nơi tam phô mùi mùi nung kìa bụng kháng đào về nhung kia chắp mò tông ngon mong tam ka tha nô kia chắp sang mò tiền nung kia đắc tiết xe mò ba kia nung pil tà mùi nung ngay tà mùi nung hai chân năm tà mùi nung And you indicated that the arrests included the Cham children. How young, what was the youngest Cham child that you saw in the group of people who was arrested that night? ឧទាហរណ៍ថាមកកោសាទៅមាន5នាក់ដល់គេចាប់ឪពុកម្ដាយមកហើយគឺក្មេងនឹងដើរតាមឪពុកម្ដាយទាំងអស់ទៅអត់មានទៅណាគេហៅទៅទាំងអស់មកកោសាមកកោសាហ្នឹងគឺទៅទាំងអស់ទាំងតូចទាំងធំហ្មងប៉ុន្តែគេសកត់ធ្ងន់គេការពារតែឪពុកលេងម្ដាយទេហើយតកត់គេបាត់ភាពខ្លាំងគឺឪពុកព្រោះឪពុកវាប្រុសដល់ម្ដាយគាត់អាចមានថាកម្លាំងអីទៅតទល់មួយទៀតទេបាទគេហៅទៅទាំងអស់ក្មេងនឹងជាទៅដើរតាមឪពុកម្ដាយហ្នឹងទៅ And can you tell us how many in total how many Cham people were gathered and arrested that day តើគេប្រមូលផ្ដុំជនជាតិចាមប្រហែលជាប្រមាណអ្នកដែរនៅពេលនោះបងប្អូនជនជាតិចាមមកពីលងបើតាមការនេះជាការប៉ាន់ថ្មនេះខ្ញុំអត់ដឹងទូលេខច្បាស់ទេប៉ុន្តែខ្ញុំគ្រាន់តែបូកសរុបតាមភូមិមួយមួយទៅបងប្អូនចាមប្រហែលជា400ទៅ500នាក់បាទ In your OCIJ interview, Mr. Witness, you gave a figure of 300 Cham. Are you sure that it was more than 300? Do you believe it was 400 to 500 Cham, or closer to 300 Cham? សាតែមកតន់ឆ្លើយតបសូមជើញលោកមេធាវីបន្តកុពេI'm looking now, but I recall the witness had said between 200 and 300. Perhaps let me read the excerpt that I have here, Mr. President, just to clarify. This is interview E3. 52 52 E3/52 52 at Khmer 002 35 01 English 002 35 517 and French 002 69 892 quote they rounded up 300 Cham children and adults and put them along the road in front of the pagoda entrance.
At that time, they assigned two persons from my four-person team to guard at the north end and the other two to guard at the south. End of quote. Just, Mr. President, if you allow me reading the excerpt on the 200 and 300, that is E3/5302, English ERN 002-10488, French 06-23191, Khmer 006-35176, quote, I was asked to lead 200 to 300 Cham and walk them to the old Turkmen temple. Thank you, counsel. Let me put to the question to the witness that encompasses all of this. In your past statements, you've identified between 200 and 300 Cham. Today, you said 400 to 500, recognizing that you are giving just an estimate. As you sit here today, what is your best estimate of the number of Cham people who were arrested that night? ពី 300 នាក់ហ្នឹងអានឹងវានៅតាមភូមិក៏ប៉ុន្តែវាបូករួមនឹងបងប្អូនចាមនៅនៅចល័តទៀតវាអាចដល់ 400 ឬ 500នាក់ពួកអង្គការហ្នឹងវាធម្មតាពុកម្ដាយគឺហូរនៅដល់ខ្លួនជាមួយនឹងក្មេងកុមារតូចតូចតែមនុស្សដែលពេញវ័យគឺល្មមធ្វើការគឺគេបានបញ្ជូនទៅការឋានដូច្នេះខ្ញុំនិយាយ 400 ទៅ 500នាក់នេះខ្ញុំនិយាយពីប្រជាពលរដ្ឋចាមសរុបនៅក្នុងឃុំពាមជាកងហ្នឹងបាទ Thank you for clarifying that. Did you know some of the Cham people who were arrested that night? នៅរូបនោះគេខ្ញុំបញ្ជាក់ឲ្យថាថ្ងៃនោះគេចាប់ទាំងអស់គេប្រតិការដែលគេចាប់នោះគឺគេចាប់មកថ្ងៃនោះគឺអស់រមងពីម៉ោង 6 ដល់ម៉ោង 8 នោះគឺចាប់ទាំងអស់រមងបងប្អូនចាមនៅក្នុងតាមសហគមន៍ឃុំពាមជាកងបើខាងអង្គរបានលុយខ្ញុំអត់ដឹងទេអារុងរឿងទីផ្សេងប៉ុន្តែនៅក្នុងឃុំពាមជាកងប្រតិការដែលកើតឡើងគឺខ្ញុំដឹងគឺខ្ញុំជំរាបទៅនៅក្នុងឃុំពាមជាកង Yes, perhaps there was a translation issue. Let me try to clarify what I'm asking you. You lived in the area. And my question is, did you recognize some of the Cham people who were gathered and arrested that night? Are they people you recognized and knew before? បាទក្នុងចំណោមចាមដែលគេចាប់ខ្លួនលោកមានស្គាល់ចាមណាខ្លះទេបាទបងប្អូនចាមដែលត្រូវចាប់ខ្លួននឹងខ្ញុំស្គាល់ច្រើនដែរបាទស្គាល់ច្រើនពួកធ្វើការជាមួយគ្នាហ្នឹងការដែលពីមុនគេមិនតន់ឲ្យខ្ញុំឡើងថ្នោតគឺគេឲ្យខ្ញុំនេសាត្រីជាមួយបងប្អូនចាមហ្នឹងនេះក្នុងទូកមួយបងប្អូនចាមពីរនាក់ខ្ញុំខ្មែរនឹងម្នាក់ដូច្នេះខ្ញុំអាចស្គាល់គាត់ច្រើនដែរបងប្អូនចាមហ្នឹងពួកយើងធ្វើការជាមួយគ្នា You've told us about how the Cham who were arrested were gathered near Wat Ochakun, where you were assigned to guard. What happened? What was done with all these Cham people after they were gathered on the road near Wat Ochakun? ដល់គេប្រមូលបងប្អូនចាមមកហើយគេឲ្យខ្ញុំដើរពីក្រោយអ្នកខ្លះដើរពីមុខប៉ុន្តែខ្ញុំនៅខាងក្រោយទេហើយគេឲ្យបងប្អូនចាមនឹងដើរទៅក្នុងវត្តឡើងទៅក្នុងវិហារព្រឹត្តិការណ៍ដែលខ្ញុំឃើញភ្នែកគឺបងប្អូនចាមគាត់ជាបុរស
môn đằng lang từ lưu phải hiền nứng cái vai gót mà đầy mà đầy nhất đầy đúng phải giữa thông chân miệng đầy đấy mà cái vai gót chân tới đam đôi tha khi đam bay bóng bạc mà đầy có mọi gót miền ca bạc mau nơi không phải hiền nhưng tại bóng bóng chạm sợi sợi những cái ót miền vai to với tí hồi cả không biết tôi đại khnì là người chả đã mình hồi tới về phố a toàn tộc nơi không bỏ ô tô cua đứng về hôn về trẻ ăn đó nè và cả tới đua zoom pin nhập về hia đúng mấy tôi đứng à đứng pratica đây tới đo về hia đứng kiếm khơi dần dần tại bộ phong trang phố tới màn kỳ vay và châu tới kỳ vay ơi và châu một đường châu không về hia đứng kỳ vay mà chữ mà đầy dần dần thì châu nơi cha mà mọt về đường vay And did you see the Cham people enter the Wat Ho Trakun Pagoda? Did you see that yourself? Khiom man tram tai ban mu khoeng tha bong bon cham tro te khong wat ni ku khiom ban lang te do la pahia nau lue pahia da ke samrap khum khang bong bon cham mong da khoeng ptoal phnaik te mong đó cái lại nhưng nó mong cái mọt mọt thvia bờ hia nưng cứ khiom man lang tới đó chà đà lư nó mong What did you see inside the temple? Ta lok man khœng avai khla nou khang knong wat nou knong pra vihia nou vie men doy na kro vihia ke samrap khom khang nea tu pon na da pel da khom nom ta nung vie mon chea sau muea chbas proman te khom muea ban ta kien kien nung keu sat ta nea tu da trou ke đã con chương đòi miền ở đây đầy mùi cái xoàn ta so bởi hiền tới cái sâu và đòi ở ta tân bởi hiền tới hồi cái hiệp một nơi nâng đã quy chua nâng tới đã con chương nâng à con cái chân này và đất đầy dưỡng đòm thử đôi ở đây như chứng cái miền và hào cái bì nâng tới cái sâu chương mỗi bằng cái sâu ở đây chân và to như thế và nâng nơi chia chia nâng kiếm ai mưa khơi nâng tới nông nâng khiom mần ai mưa khơi chba tiếp pon ngày đã chạm bong paun cham ta nung cứ nẹt tu nung cứ pinh bơ hia nung mong cao cạ pinh bơ hia tao ngon nung mong ba With your leave, Mr. President, I'd like to now show the witness a few photographs to see if he can identify them. Photographs are E3-2569, E3-2573, and the photograph that appears in E3-2654 at ERN-00211171. With your leave, I'd like to provide these to the witness and also display them on the screen. And Mr. Witness, if you could first look at the photograph E3-2569, and if we could display that on the screen. Do you recognize this, what is shown in this photograph?
rụp thọt nó khi ông mưa tới đôi về ở chợ bắc phần là còn là khi ông cầu rụp thọt chúng ta nít chia vót mình đi ra là vót là khang thuê vót ô tô côn mà phần là mình nơi nó mưa tới về ở chợ bắc rồi về tàu pin ai phải hít ba nữa The name of the temple that you just referred to, the name of the temple you just referred to, is that another name used for Wat Otrakun? Chẳng rưu mền thế, chứ mùa đầy lục ở chợ lại môn làm anh mấy nhỉ? Bà, tạm bất tới vọt nâng kì đã chứ mùa thà vọt mùa ní xa là vọt. Phần bà chia chôn nơi cả lại nhóm nâng kì hào tờ vọt ô tờ côn tăng bị đào mòn à. Tạm bất chứ mùa vọt mùa ní xa là vọt. Rục hiếp nâng kheo mưa, đôi mình chứ bác bò mưa tới đôi hụt kheo mấy tí mưa ở thơ chứ bác. Do you remember taking OCIJ investigators to Wat Otrakun and showing them that entrance? Can Wat Otrakun te hay lok ban banghai ne khlong tvea wat ni ba khom ban chun kwa tau nong men ba pan vie che vie chern nue peik khom vie doy ta man tau cham chbas lo pan ka te sue mket nung keu vie mien chran dong ba ai thọt nó gồm năng nơi lược thì bảo màn đấy mà cái ông bia thầu làm sao chạm cho ba còn ta chạm ta hụt thọt nó mưa tới đôi hụt nhom nên hụt and if you could look at the next photo the photo of a that shows a road E325-68. Do you recognize that road? Recognizing again the quality of the copy we have is not great. But do you recognize the road that's shown in that photo? ជាសាលាបឋមសិក្សាតំបូងមេកណាគឺស្ថិតនៅពីផ្លូវពីខ្នល់ទៅហើយចូលមកតំណឹងមានខ្លោងទ្វារមួយនៅខាងត្បូងវត្តហ្នឹងកាច់កើតមានសាលាបឋមសិក្សាដែលតបថ្ងៃនៅមានឡើយគឺជាទីតាំងសាលារៀនហើយទួលនឹងសាលារៀនហ្នឹងគឺផ្ទះខ្ញុំនៅទួលមុខសាលារៀនហ្នឹងAnd if we skip the next photo, but then if we could show the photo of the pagoda that is shown in E3-2654, this is a photo that appears at ERN 00211171. This is the a better copy of the photograph. If we could show that on the screen, Mr. Witness. Should be number photo four on number four on your list.
Mr. Witness, if you could look at the photograph that's on the screen, do you recognize that pagoda? And can you tell us what pagoda that is? Is that the same building that existed back in 1977 during the Khmer Rouge period? But here they can't be upon Murajata Pomoy. We are meant to hear the dialogue table, key, coy mock, cookie, plapado, key, plata bowl, plak boon, quieting, hockey, lip tanam, lip a young dinner, baki, menka, but time, no rain, rook hip, pimon mock, but here chatter Pomoy, and could be a motto. Việc cha hầu như bà nhận được không phải hiểu việc sát tà ra anh chiêm chọp nơi mình nông đo cầu mau cầu việc đại chất của môn nâng thứ cháu ạ thị ca bọt nâng khả nạ ca mạc ca nâng kì cổ bàn bó xâm át phải hiểu nâng có sang phát tà bố lại chanh mình mà. Aside from repairing the roof, was the structure was it the same size? Is the pagoda the same size back in 1976 and 1977 as it is now, and shown in this photo? Bà thêm xong chỉ biết tha. Now you've told us about how you took the Cham people into the pagoda. What did you do after that, after you had taken the people into the Wat Ochakun Pagoda. And when you got home that night, did you hear music playing from Wat Ochakun? Từ lần tháng nào đứng trong chụp mùa mưa nắng trong ta mấy mưa nè đây bông phôn ở đây phụ chạm cái chạm vô màu nghịch mà nhung mày thôi và đó vay cho giúp mày thôi mà so mũi đi vay từng giúp nó mong vay cho là mong chết pin đó các bạn ó trong ta cho không ai không dây ta cho không ai tui ở đây cái chạm tao đúng mày đấy không ai tôi thì ta mất ai đúng ตัวคลาสจับให้ชื่อในคลาสแบบบอกกอดชื่อนึกบอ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 กตะครองตายจมุยมันเลยทมมันเลยโตจังเลยอยู่นั่นตัวเครื่องสลับเนี่ยน้องไปจับบอกแต่คลาสไปให้ตัวนั่งไปบอกตะครองตายจมุยมันเลยจ้างตัวมาตาโอเคผมทัวร์ไปเจ้าท่าอดมีนซอคลาสเต้ตาเอื้องบอกบอกจ้ำอดมีนซอเลยมาผัวจ้ำเดี๋ยวมาเชิญเดี๋ยวไปตามพรมนั่งตัวโดยเขียนปามไปเจ้าท่าไปใบหอยกับปอนด์ดอ
How long did you hear music being played from the loudspeakers that night? How long did you hear sound being played over the loudspeakers? បើតាមខ្ញុំប៉ាន់អាត្មាហ្នឹងមកជំនាន់ហ្នឹងគឺយើងអត់មានម៉ោងមានអីណាមើងគេដែរអានេះនិយាយតាមការប៉ាន់អាត្មាប៉ុន្តែតាមយើងធ្លាប់ដេកអីចឹងទៅម៉ោងម៉ានម៉ោងម៉ានមកល្ងាវអីចឹងទៅហើយអាមីក្រូហ្នឹងវាបិទមុនមាត់ល្ងាវប្រហែលជាតាមអាត្មាប្រហែលកន្លះម៉ោងហើយអាទឹកអាមាត់ល្ងាវទឹកជោហ្នឹងបើតាមអាទម្លាប់វាច្រើនល្ងាវម៉ោង12អាម៉ោង12ហ្នឹងវាចាប់ល្ងាវហើយអុយដល់ពេលគេបិទមីក្រូនមន់អាមន់នឹងបិទតាមទទុះប្រហែលជាប្រហែល30នាទីអាមន់នឹងគូវាល្ងាវទៅដូច្នេះក្នុងការប៉ាន់ថ្មនឹងវាចាក់លោហោដល់ម៉ោង7 12យប Did you ever seeany of the Cham people who had been taken to Wat Ochakun that night? Did you ever see any of them again? ត្រកួនប្រជាជនចាមដែលគេនាំខ្លួនទៅវត្តអូត្រកួនកាលយប់នោះក្រោយមកលោកបានឃើញអ្នកណាខ្លះឡើងវិញទេបងប្អូនចាមដែលត្រូវគេបានចាប់ខ្លួននឹងវាបើនិយាយរួមទៅនៅក្នុងឃុំវាមចកងមានតែ2អ្នកនេះដែលអាចគេចខ្លួនរួចបាទគឺនៅសាយសូហ្នឹងដល់នេះទៅវានាំនេះរត់ទៅរត់ទៅនៅក្នុងបឹងបាទរត់បាន2អ្នកមកឃុំហ្នឹងគឺរត់បាន2អ្នករត់បាន3អ្នកដែរមួយនោះរត់ទៅខាងមកខាងភូមិវាបោះពីប៉ុន្តែក្រោយមកគេត្រូវចាប់បានវិញគេតាមចាប់បានតែ2អ្នកដែលវារត់រួចរត់ចុះទៅបឹងហ្នឹងគឺសពថ្ងៃគឺនៅរស់តរថ្ងៃនឹងបាទ When Moon told you about the killings, did he tell you where it was that the Cham people had been killed that night? មឿនមានប្រាប់ថាប្រជាជនចាមទាំងនោះត្រូវបានគេសម្លាប់នៅឯណាទេប្រជាជនចាមដែលគេទៅសម្លាប់នឹងគេសម្លាប់នៅមុខវត្តតែម្ដងចាកាតនងជាចំការគេពីសង្គមមកចំការស្លាចំការអីនឹងក្រូចឆ្មាចំការអីនឹងស្វាយអីនឹងប៉ុន្តែបងប្អូនចាមនឹងត្រូវគេបានគេជីកដៅធំធំដៅនឹងប្រហែលជា10ម៉ែត្រ4ជ្រុងក្នុងដៅមួយបាទដៅមួយវាទំហំប្រហែល10ម៉ែត្រ4ជ្រុងបាទគឺពេលគេវាយបងប្អូនចាមគឺគេជីកដៅធំធំព្រោះមានច្រើនហើយនៅមួយមួយនឹងអាចដាក់ដល់បានទៅ70ឬក៏80នាក់បាទពេលអាដៅធំធំនឹងខ្ញុំដើរទៅឡើងថ្នោតនឹងឃើញដៅនឹងវាមានដៅ5គៀកគ្នាគឺដៅទៅធំធំ The plantation areaWhere these pits were located, what direction was it from the pagoda? Was it to the east, north, south, or west? Jump car like a cheek from the cop, both old jam, no, yeah, that no can mock, but I'm here and I'm open, no chin can chin. But your car like it, which is this time to grab cop.កប់មនុស្សដែលគេសម្លាប់ហ្នឹងគឺវាមាន2ប៉ុន្តែ2ហ្នឹងវាស្ថិតនៅក្នុងភូមិសាស្ត្រជាប់គ្នាទេគ្រាន់តែមានលបងបាទលបងហ្នឹងគួរជាមិនលបងឲ្យសំខាន់ដែរលបងយើងធម្មតាហ្នឹងកូនឈើអាស័យឲ្យធម្មតាទេប៉ុន្តែនៅជាប់គ្នាហើយបងប្អូនចាមហ្នឹងបានត្រូវគេយកទៅកប់កាប់ដៅនៅខាងមុខពហិរដែរប៉ុន្តែចំការខាងជើងបាទចំការខាងជើងYou've described
seeing some pits, a number of pits, when you climbed up the palm tree. Did you also visit Wat O Cha Khun after the end of the Khmer Rouge regime, and did you see other pits at that time? Mr. Witness, the area where you saw these grave pits, had there been any graves in that area before the Khmer Rouge established a security office at Wat O Cha Khun? Were there any graves before Wat O Cha Khun was turned into a security center? I have just a couple more areas to cover with you, Mr. Witness. Around or during the time the Cham people were being arrested in your commune, did any of the Khmer Rouge cadres say why the Cham people were being arrested? ក្រោយពីការដែលគេចាប់បងប្អូនចាមមកហ្នឹងដូចជាបើនិយាយរួមទៅខ្ញុំអត់ទៅបានទទួលព័ត៌មានឬក៏ដឹងហេតុការណ៍ក្នុង
Samai Pol Pot ni pua khnyom ki man tau oi dang rueng hai ti da pua a ka dai ki lya ka nung ku ki tamnyap ta khnia ki nai khnom ongkhap ki rong ba I don't want you to speculate or make any assumptions, Mr. Witness. I want to read to you something you said when we interviewed you in 2008. This is from document E3/5302, Khmer ERN 00635176, English 00210488, French 00623191. And I quote, this is what you told us. Quote, I was told that Cham people were a different race and had to be smashed, and that if we kept them, they would rebel against us sometime. End of quote. In this interview, you also identified for us the person who made the statement. I won't say his name, Your Honors. It is T2TCW873, but he is someone who you identified as one of the Longsword Chiefs. Do you remember someone from the Longsword unit saying that the Cham were a different race that had to be smashed? ទី 1 បងប្អូន ចាម នឹង គឺ គេ កំតិច ក្រោយ គេ បង អស់ ទី 1 គឺ គេ កំតិច ប្រជា បរដ្ឋ ប្រជា គេ ហៅ ថា ប្រជា ជន ថ្មី ឬ ក៏ ប្រជា ជន ចិត្ត 5 ហើយ នឹង អ្នក ដែល ជាប់ នានាការ ជា មន្ត្រី ការ ពី សម័យ សង្គម និយម ក៏ ដូច ជា សម័យ លន់ណល់ ឡើង ដែរ បាទ តែ ចំពោះ បងប្អូន ចាម នេះ គឺ ជា ជំហាន ចុង ក្រោយ ដែល គេ កំតិច ក្រោយ គេ បង អស់ ហើយ ចំពោះ តា ការ ដែល គេថាចាមនឹងខ្លាចមិនខ្ញុំដូចជាមិនច្បាស់ដែរហើយខ្ញុំក៏មិនបានទទួលពីអ្នកណាមួយដែរអានេះគឺនិយាយតាមការដែលការស្មោះត្រង់គឺអញ្ចឹងខ្ញុំអត់បានទទួលព័ត៌មាននេះព័ត៌មានខ្លះក៏វាគេមិនអាចប្រាប់យើងច្បាស់លាស់ដែរគ្រាន់តែជាការនិយាយធម្មតាធម្មតាអញ្ចឹងបាទប៉ុន្តែតាមការពិតដូចខ្ញុំបានជំរាបអញ្ចឹងគោដៅគេ ពួកខ្មែរក្រហមនឹងស្ត្រីគេទី1គឺប្រជាជនថ្មីប្រជាជនថ្មីប្រជាជនចិត្ត5នឹងហើយនឹងពួកមន្ត្រីការដែលធ្លាប់បំរើឲ្យសម័យសាធារណរដ្ឋនិងសម័យរាជានិយមបាទហ្នឹងអញ្ចឹងហើយមិនមែនតែបងប្អូនចាមទេសូម្បីតែចល័តគាត់ជាប់ជាកងចល័តហើយគាត់ជាប្រជាពលរដ្ឋជលាសពីឆ្នាំ75ទៅក៏មានការគៀបតង្កត់ការធ្វើបាប គ្រប់បែបគ្រប់យ៉ាងពីនេះនឹងដែរហើយគោការចាប់ខ្លួននឹងគោច្រើនគឺវាច្រើនតែប្រជាជនថ្មីហ្មងចល័តគោអញ្ចឹងដែរបាទទាំងចល័តទាំងអ្នកប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលគាត់មាននិន្នាការជាប្រជាជនថ្មីហ្នឹងហើយនឹងជាមន្ត្រីរាជការហ្នឹងក្នុងសម័យរាជានិយមនិងសម័យសាធារណរដ្ឋហើយអ្នកដែលមានពាក់ព័ន្ធជាមួយពួកសម័យខ្មែរក្រហមដូចគ្នាហ្នឹងប៉ុន្តែគាត់ថាពួកនេះដីចាស់ Mr. President, I see we're at 11:30. This is quite an important witness for the prosecution. I have probably 10 minutes more questions. The civil parties have indicated they have 10 minutes. If we may be granted an additional 20 minutes,
to examine this witness. I can proceed now, or we can proceed after the lunch break at your discretion. អង្គជំរះយល់ព្រមនឹងអនុញ្ញាតទៅតាមសារៈសំខាន់នៃសក្ខីកម្មរបស់សាស្ត្រីផ្ដល់ឲ្យសរុបទាំងពីរអ្នកនឹងសាម20នាទីតាមដំណើរនេះឥឡូវនេះគឺសូមអញ្ជើញបាទខាងសាភិញ្ញាឲ្យចប់ទៅសាភិញ្ញារោង Thank you, Mr. President. Mr. Witness, I want to read to you on the issue of that I had just asked you as to the reason for the arrest of the CHAM, a statement you made in your OCIJ interview E3/1692, Khmer ERN 00218554-555, English 00242-088, and French 00337-425-26. This is what you testified to OCIJ. Question: did you know the reason for the arrest and killing of those CHAM? Answer: no one told me the reason, but I had observed that they organized opposition to anyone who was not Cambodian, especially against the CHAM and the Yuen. My uncle had married a Vietnamese lady, and his wife and children, 9 in total, were arrested and taken to be killed since their mother was Vietnamese. My uncle, Nep Kuch, was not arrested and killed because he was pure Cambodian. End of quote. Mr. Witness, can you tell us about your uncle and his Vietnamese wife? Where did they live, and when was it that his wife and the 9 children were arrested and killed? ប្រពន្ធជាជនជាតិវៀតណាមក៏ប៉ុន្តែមិនមែនគាត់ទៅម្ដងទេគាត់យកតាំងពីសម័យសង្គមរាជនិយមហើយពេលនោះសម័យមកប្រហែលជាសម័យលន់នល់គេត្រូវបានជលះបងប្អូនវៀតណាមនឹងចេញពីស្រុកខ្មែរក៏ប៉ុន្តែដល់ពេលនោះដោយគាត់មានប្តីជាខ្មែរគេក៏បានអនុញ្ញាតឲ្យគាត់រស់នៅជាមួយប្តីគាត់នឹងជាឪពុកម្ដាយខ្ញុំនឹងព្រោះគាត់មានកូនចៅហើយបាទគេអត់បានបញ្ជូនគាត់ទៅទេ តែដល់មកសម័យខ្មែរក្រហមហ្នឹងគេត្រង់ឈ្មោះហ្នឹងទៅមិនមែនថាបងប្អូនចាមបងប្អូនខាងវៀតណាមទេសូម្បីតែចិនក៏គេស្រាវជ្រាវដែរគេហៅពួកឯ 5 ខ្ញុំគាត់មានកូន8នាក់9នាក់កូន9នាក់ហ្នឹងដូចគេចាប់ហ្នឹងគេចាប់កូនវា9នាក់គេចាប់កូនហ្នឹង8នាក់នៅសល់កូនមួយដោយសារគេលាក់គេថាគាត់មិនមែនកូនឈ្មោះនេះហ្នឹងទេឈ្មោះអុកហ្នឹងទេអ្នកដែលគេចាប់ខ្លួនហ្នឹងឈ្មោះអុកគាត់ជួនជាតិវៀតណាមហ្នឹងឈ្មោះអុកដល់ គេដោយថាគេនឹកឃើញគេអាណត្តិអសូរទៅប្រធានកងគូគេលាក់ឈ្មោះវាចាន់ធូនឹងវាគ្នាវាខ្មែរមិនមែនតែចេះនិយាយយួនអីប្រមាណផងប៉ុន្តែគ្រាន់តែមកដាយជាជនជាតិវៀតណាមហើយវៀតណាមនឹងក៏មិនមែនកើតនៅស្រុកវៀតណាមដែរគឺគាត់
កំណើត គាត់ គឺ នៅ ស្រុក ខ្មែរ ដែរ ហ្នឹង បាទ ហើយ ប្រធាន កង គេ ក៏ លាក់ អញ្ចឹង ទៅ គាត់ បាន រួច មួយ នឹង មក រស់ រហូត ដល់ សប្តាហ៍ ថ្ងៃ ទៅ ដូច្នេះ ការ គេ ចាប់ ហ្នឹង គេ ចាប់ ទៅ កូន គាត់ ហ្នឹង 8 នាក់ និង ប្រពន្ធ គាត់ 1 វា 9 នាក់ បាទ អា ហ្នឹង គេ ចាប់ ទាំង ថ្ងៃ ហ្មង គេ គ្មាន ចាប់ យប់ ទេ ហើយ ការ ដែល ចាប់ មក ហ្នឹង គឺ យើង មើល ទៅ ដូច ជា វា មាន ការ សង្វេក កថា មនុស្ស ដូច គ្នា ដល់ គេ ធ្វើ យើង ប្រហែល ជា សត្វ ធាត យើង ក៏ មាន ការ ទៅ ចិត្ត ដែរ ក៏ ប៉ុន្តែ មក ពេល នោះ គឺ អត់ មាន ហ៊ាន ណា មួយ សូម្បី តែ ខ្ញុំ តា ជា បង ជា ដូន មួយ ប្រកើត នឹង ក៏ អត់ មាន ហ៊ាន និយាយ អី ដែរ បើ កាល ណា គេ យើង និយាយ ទៅ គេ ចាប់ ទាំង យើង ទៀត ដូច ជា មក ជំនាន់ នឹង គឺ អត់ មាន ពី ណា ជួយ អ្នក ណា បាន ទេ សូម្បី តា កូន ខ្លួន ឯង ប្រកើត ក៏ យើង អត់ ជួយ បាន ដែរ កូន ខ្លួន ឯង ប្រកើត ក៏ អត់ មាន ជួយ ឪពុក បាន ដែរ គឺ តា ដោយ គេ ថា ក្បាល ពី ណា សក់ អនុង ចាប់ ណា ណា អនុង យើង អត់ មាន ទៅ តវ៉ា ទេ ហើយ ដូច គេ ចាប់ 9 នាក់ នឹង មក នឹង បើ តាម គេ ចាប់ គាត់ គាត់ នៅ ភូមិ តនៈ ជ័យ ហើយ គេ ដឹក ចូល វត្ត អូតកូន ហើយ ចាប់ មក នឹង គេ ថា កូន គាត់ មួយ នឹង អា នឹង កូន ទី 4 នេះ ទី 3 ខ្ញុំ ភ្លេច ឈ្មោះ វា អស់ ហើយ យូរ ហើយ ប្រហែល ជា 20 30 ឆ្នាំ មក ខ្ញុំ អាច ចាំ ឈ្មោះ វា ទេ វា មិន ដែល ឃើញ មុខ អី ច្បាស់ លាស់ ផង ទុក ថា រស់ ដោយ ចងៃ គូ មិន អាច ស្គាល់ ទេ 30 ឆ្នាំ ជាង ហើយ ថា វា ធ្លាក់ ពី លើ អាទិ សេះ ដោយ ជាប់ ចំណង គេ អត់ ឈប់ អាទិ សេះ ដាក់ ផង គេ អោស គេ អោស មក មក អោស តាម អាទិ សេះ នឹង រហូត ដល់ វត្ត អូតកូន អា នឹង តាម សាក្សី ខ្លះ ដែល គេ ឃើញ ហេតុ ការណ៍ ដែល កើត ឡើង ពី ណា គូ គេ មាន ការ សង្វ័យ ទេ ក៏ ប៉ុន្តែ ពេល នោះ ដោយ ខ្ញុំ បាន ជម្រាប នោះ អត់ មាន ពេលណា ជួយ ណា បាន ទេ បាទ គឺ ព្រះ យក តា យុ រៀង ខ្លួន កុំ ឲ្យ គេ មក ចាប់ យើង ទៀត នឹង អន ហើយ រស់ មក ថ្ងៃ គឺ ជីវិត យើង មួយ ថ្ងៃ គឺ សម្រាប់ តែ មួយ ថ្ងៃ ស្អែក ទៀត មិន ដឹង ជា មាន រឿង អី កើត ឡើង ទេ ចំពោះ ប្រជា ជន គ្រប់ រូប ទាំង គេ និង ខ្ញុំ អា នឹង ខ្ញុំ សូម ជម្រាប យ៉ាង ឲ្យ 9 អ្នក នឹង គឺ គេ ដឹក មក នៅ មក ចូល វត្ត អូតកូន នឹង ប៉ុន្តែ ចាប់ មក នឹង មុន ចាប់ បងប្អូន ចាំ មិន ចាប់ បងប្អូន ចាំ ក្រោយ ទេ គេ ចាប់ បងប្អូន ថា ជាប់ ជា ជន ជាតិ វៀតណាម នឹង ចាប់ មក មុន បាទ នឹង ខ្ញុំ ជម្រាប អញ្ចឹង ឲ្យ វា 20 30 ឆ្នាំ ហើយ ការ រៀប រាប់ គូ វា មិន សុក្រិត ថា ត្រឹម ត្រូវ ទាំង អស់ ដែរ ប៉ុន្តែ អា ការ ដែល ខ្ញុំ និយាយ គឺ ខ្ញុំ និយាយ ការ ពិត និយាយ រឿង ឲ្យ ដែល ខ្ញុំ បាន ឃើញ និយាយ រឿង ឲ្យ ដែល ខ្ញុំ បាន ដឹង ហើយ និយាយ ព្រឹត្តិការណ៍ ឲ្យ ដែល ខ្ញុំ បាន ឮ នឹង ភ្នែក បាទ ហេតុ ការ ដែល បាន កើត ឡើង Thank you, Mr. Witness. I had one last question for you. Do you know how many people in total were killed at Wat Ochakun? And can you tell the court how it is that you know or how you have an estimate of the number of people that were killed there? Thank you, Mr. President. I object to this question. The witness has testified earlier that he hasn't seen any killing. The only information that he says he has about killing was on a hearsay basis through Moon. He might have acquired post-79 knowledge. But that's hardly relevant in this light. So I object to these questions because it's asking for speculation. Mr. President, I'm not asking for speculation. Let me put a specific question that's based on the witness's knowledge since we have little time here. After the end of the Khmer Rouge regime, Mr. Witness, were there documents found at Wat Ochakun? Were there prisoner lists found at Wat Ochakun? And were you able to tell from that how many people had been detained at that prison? បាទ យើង ជា មនុស្ស យើង ត្រូវ និយាយ អី ឲ្យ មាន ការ ពិត ដល់ យើង ចេះ តែ និយាយ ហួស ពី ការ ដែល វា ព្រឹត្តិការណ៍ ដែល កើត ឡើង វា អត់ កើត ដោយ នៅ ក្នុង
បាទវន្តីសន្តិសុខវត្តអូតគុណអ្នកខ្លះគេអះអាងថាប្រជាពលរដ្ឋដែលត្រូវគេយកទៅសម្លាប់មានចំនួន 35,000 នាក់បាទ 35,000 នាក់ច្រើនណាស់ប៉ុន្តែបើខ្ញុំនៅគៀកនឹងវត្តហើយខ្ញុំចេញចូលទៅរាល់ថ្ងៃហើយខ្ញុំពិនិត្យទៅមើលរណ្ដៅនោះប្រជាពលរដ្ឋដែលគេសម្លាប់នឹងវាមិនមែនអាចដល់ 35,000នាក់នេះនិយាយតាមការជាក់ស្ដែងបាទការទូលេខនឹងគឺអត់មានអ្នកណាមួយថាយកទូលេខឲ្យច្បាស់ថាប្រជាពលរដ្ឋត្រូវគេសម្លាប់ប្រមាណនេះអត់មានអត់មានសោះរួចខ្លះទៅគេថាអូឃើញឯកសារកប់នៅក្នុងពីងឯណាឈ្មោះគេយកទៅសម្លាប់ឯណានេះខ្ញុំថាវាចេះតែតគ្នាមកតែបើតាមខ្ញុំប៉ាន់ស្មាននៅក្នុងវត្តអូតគូនឹងប្រជាជនដែលគេត្រូវយកទៅសម្លាប់នឹងប្រហែលជាបាទបើថាយ៉ាងច្រើនវាអត់លើសពី 15,000 ចុះបាទ 20,000 ឡើងគឺអត់មានទេបាទហើយតាមដោយដល់ទូលេខគេថាគេដាក់ក្នុងមានសាកសពនោះឯណា 35,000 ណាខ្ញុំវាអត់មានជំនឿជឿទេខ្ញុំក៏ប៉ុន្តែខ្ញុំមិនជឿក៏ខ្ញុំមិននិយាយដែរបាទអានឹងសិតគេគេនិយាយថាម៉េចគឺរឿងគេប៉ុន្តែដល់ខ្ញុំខ្ញុំអត់ជឿទេថា 35,000 ចុះអានឹងខ្ញុំអាចទទួលយកខ្ញុំអាចឯកភាពបាទអានឹងខ្ញុំសូមជំរាបទៅដល់អង្គតឡាការវិសាមញ្ញក្នុងរបបខ្មែរក្រហមបាទ Thank you for your candor Mr. Witness and for your time today សូមអរគុណលោកសាស្ត្រាចារ្យបានចំណាយពេលវេលាហើយខ្ញុំមិនមានសំណួរបន្តទេទេលោកប្រធានអញ្ចឹងថាមានវិញនៅមុខដំណាងដើមនឹងរដ្ឋប្រវេណី បាទសូមគ្រប់លោកប្រធានសូមគ្រប់លោកស្រីចក្រមភិក្គីលោកសាស្ត្រីខ្ញុំមានសំណួរជូនលោកតែពីចំណុចទេហើយមិនច្រើនទេសម្រាប់ពេលនេះដោយសារពេលវេលាខ្ញុំតិចណាស់ខ្ញុំសូមសួរបន្តពីខាងសាស្ត្រាចារ្យអញ្ញាតិចលោកមានស្គាល់ប្រធានកងចល័តម្នាក់ឈ្មោះណយទេលោក អាចបញ្ជាក់បានទេបាទណយនឹងខ្ញុំស្គាល់គាត់ច្បាស់ហើយប៉ុន្តែគាត់ប្រធានកងចល័តមែនគាត់មិនមែនប្រធានកងចល័តទេគាត់បើនិយាយចំទៅគាត់ជាប្រធានមុខព្រួយពុកព្រួយតាមកងមួយៗហ្នឹងតែគាត់មិនជាអ្នកខុសខើទេគាត់ជាអ្នកស្លូតបូតធម្មតាគាត់មិនមែនចរិតឯណាចាប់មនុស្សចាប់អីយកសាលាគឺគាត់អត់ទេណយនឹង តើលោកអាចបញ្ជាក់បានទេគាត់ប្រធានមុខព្រួយនៅទីកន្លែងណាលោកអាចបញ្ជាក់បានទេខ្ញុំសូមបញ្ជាក់ថាគាត់ជាប្រធានមុខព្រួយតាមការគេចាត់តាំងទៅយ៉ាងឧបមាថាឥឡូវមុខព្រួយហ្នឹងដូចខ្ញុំទៅជាមួយគាត់ហ្នឹង មុខព្រួយទៅតាពាំងពូនទៅកន្លែងមកកន្លែងយើងទៅដល់ទៅមកខែឬក៏កន្លះខែទៅរួចមុខព្រួយហ្នឹងទៅយើងចាប់ទៅខាងវាលខ្នងណានោះទៅបាទដូច្នេះគឺថាមុខព្រួយហ្នឹងគឺវាមានច្រើនហើយបន្ទាប់ពីហ្នឹងទៅយើងមករៀបប៉ាយមកទៅមកទៅឯខាងវត្តថ្មីវត្តឯហ្នឹងហ្នឹងតាមតែកន្លែងណាដែលគេត្រូវធ្វើខ្លាំងហ្នឹងគឺ ទៅកន្លែងនោះបាទសម្រាប់ធ្វើកន្លែងនោះបាទហើយថាទីតាំងពិតប្រាកដវាអត់គ្រប់កន្លែងហ្មងអញ្ចឹងលោកអាចបញ្ជាក់ថាតើគាត់ជាមុខប្រធានកងចល័តមុខព្រួយនឹងប្រចាំនៅឃុំឬក៏ស្រុកឬក៏នៅតំបន់ណាលោកអាចបញ្ជាក់បានទេគាត់មិនមែនជា ប្រធានមុខព្រួយតំបន់ឬក៏ប្រធានមុខព្រួយស្រុកអីទេក៏ប៉ុន្តែគាត់ជាប្រធានមុខព្រួយទទួលតាមកងមួយមួយតាមភូមិមួយមួយបាទដូចមកក្នុងឃុំពៀនជកងអញ្ចឹងទៅកាលណាទៅការឋាននៅកន្លែងណាទៅគាត់នឹងគឺជាអ្នកទទួលខុសត្រូវរួមក្នុងមកឃុំពៀនជកងហ្នឹងបាទគ្រប់រោងបាយហ្នឹងគឺគាត់ជាអ្នកទទួលខុសត្រូវបាទតើគាត់ចេះអានអក្សរទេ លោកអាចបញ្ជាក់ឲ្យលោកធ្លាប់អានអក្សរអ្វីឲ្យគាត់ស្ដាប់ដែរឬទេ
rương khá quát chạy đáy bà nà chạy tích chuối chú nà tớ à ai kà xa nà đè thử mình chạm bạch mình thử kì lẹ kà anh tớ kì ao xe mừng chui tớ xe chú ấy nà bà nâng càng nghĩa đè thò mặt đá đôi chì chạy lạt bà man phô hò man thầy bà man à nà chư man ấy man nâng chú nà kì ao xe mừng chạy lòng ở kì tớ tớ à càng nghĩa xa mát kì kì lẹ kà kì kì đáy là ao xe mừng đăng đi bà nâng nhầm tông bà chạy nhầm Chang Su ở bên chợ thích thật táo lột lọp ăn lấy cắt vây mũi để bẹp pon từ đằng chạm đại tế chun lột nồi nhưng đập bể còn sập lột miền lọp ăn lấy cắt nà mũi chun còn sập tế bẹp pon từ đằng chạm lấy cắt lại ăn nướng khi ông ở đại mà nếp bảo còn ta đôi khi ông chuẩn bị nhắn về không con chả lát nó cứ dương miền nhẹ chất thật thì mỗi khi nữa hồi nhẹ chất thật nó còn nơi thì mỗi quạt nữa khi có nó bàn dây thà khi ai thơ thể tế và chìa vào rốt chăm nó không con chả lát nó bảo màn nhẹ xây bảo màn phó bảo màn và nó đại lư tại khơi là khách món nhóm ớt đại khơi nè khi mình ao dương đăng lê hướng nâng và nó còn thà chỉ biết tầm bay đi cô ca đại kì bắt đo bòn miền là dương to to khi mà nó miền chúng nhóm xem anh nhà ở lục bát thiên là bây giờ ăn clear mũi đại chỉ ai cả sao bỏ lục đại lục đó cả sum phiệt đó xã trà cầm nhà sớm kết và xã trà cầm sớm kết đại miền lệ y bảy lơ hà sầm mà phai bầm pí hay chia khmai cứ y o ấn sôn sôn sai mũi 8575 ហើយ ជា ផ្នែក ខាង ក្រោយ នៃ ឯកសារ នេះ តែ ម្ដង ខ្ញុំ អត់ មាន អត់ បាន ទៀង ផ្ទាត់ EON ជា ភាសា អង់គ្លេស និង ជា ភាសា បារាំង ទេ ក៏ ប៉ុន្តែ វា ជា ផ្នែក ខាង ក្រោយ នៃ ឯកសារ នេះ តែ ម្ដង នៅ ក្នុង នោះ គេ បាន សួរ លោក ថា តើ បញ្ជា នោះ ត្រូវ បាន ផ្សព្វផ្សាយ ដោយ ផ្ទាល់ មាត់ ឬ ដោយ លាយ លាក់ អក្សរ ឆ្លើយ លោក ថា ប្រធាន កង ចល័ត នោះ ឈ្មោះ ណយ មាន សម្បត្តិ នោះ តែ គាត់ មិន សូវ ចេះ អាន គាត់ បាន យក សម្បត្តិ មក ឲ្យ ខ្ញុំ អាន សំណួរ បន្ត តើ សម្បត្តិ នោះ និយាយ អំពី អ្វី ខ្លះ ចម្លើយ សម្បត្តិ នោះ សរសេរ ថា ឲ្យ ស្រង់ បញ្ជី ជនជាតិ ចាម ភាគ តិច ដើម្បី ឲ្យ ដឹង ថា ស្រី ប៉ុន្មាន ប្រុស ប៉ុន្មាន ក្នុង សម្បត្តិ នោះ មិន បាន និយាយ ថា តើ ត្រូវ ធ្វើ អ្វី ខ្លះ មក លើ ជនជាតិ ចាម នោះ ទេ សម្បត្តិ នោះ ត្រូវ ចុះ ហត្ថ លេខា ដោយ ភាព ដែល ជា អនុ ប្រធាន ស្រុក ដែល ទើប តែង តាំង ថ្មី ភាព នេះ ជា ប្រពន្ធ របស់ កាន អញ្ចឹង ខ្ញុំ ចង់ សួរ បញ្ជាក់ លោក ថា តើ បន្ទាប់ ពី ខ្ញុំ អាន អ្វី ដែល លោក បាន ផ្ដល់ ការ សម្ភាស ទៅ ដល់ សហព្រះ អញ្ញា អ្នក ស៊ើប អង្កេត នោះ ថា តើ លោក អាច nực khơi lang vinh tế thả ta lục miền trọ bàn an sầm bận nam mui sầm rập ở nồi nâng snap đại tế bẹ pon từ nâng lịch khất tranh pì phiệp màu pì pon hà hương sầm bận đại bàn an pì hương cả nay cái ao tròn thấy thấy bom pon chạm nâng nâng khiom đôi chỉ thả khiom đăng có phần đặc hiệu ở bàn ăn là bọn đồng chí có phần tay nơi không con chẳng lát cho mỗi khi đấy không chuẩn bị những việc mình đã chất nhất cho mỗi nâu đứng hơi chất nhất cho mỗi khi ông hơi cái đôi phương ca nóng chống ở thư chạp ở rõ mà hương sở bọt xa mới tí có phần đặc quán là không khơi kì mưa sở bọt ấy dân tới kì mua đề nơi cho mỗi khi ông nâng thưa ca cho mỗi khi đấy bàn phép thà kì ai xong thật thế tế bồn bồn chàm nâng phố đồ phố thầy đồ thầy bồn bồn chẳng lát đứng đó tại cả này là khi giao được thứ ấy khi ông bắt bàn đăng đi còn là dây dằng hỏi cả để bàn ăn to lớn khi ông bắt bàn ăn to lại phần là tham mình bàn to có đôi to lại phù mình nữa đại ăn một đinh khi ông nâng cư mình nữa chấm nứt chấm môi khi hướng ấy của ai ăn lẽ bằng lẽ bán này mà nhưng tôm chấm miếng chẳng bạn ở sầm ốc con khi ông xu chấm nói trong cào một khi ông chấm đăng mình chấm lại về dùng tiền tế ta lục thọp riệp áp biệt về pin ở khung sầm máy máy cơ hòm đại tế ខ្ញុំ ធ្លាប់ បាន រៀប អភិភិយា ជាមួយ ប្រពន្ធ ខ្ញុំ នឹង នៅ ក្នុង សម័យ ខ្មែរ ក្រហម
ក៏ប៉ុន្តែហឿងអ្នកដទៃទៀតគឺអត់បានសមាជិកទេដោយហឿងខ្ញុំខ្ញុំបានបើនិយាយទៅខ្ញុំប្រពន្ធខ្ញុំដែរឪពុកដល់ជាការនឹងគឺបាត់អត់ឲ្យមានហឿងអត់មានការទេហើយចំពោះខ្ញុំគេឲ្យការជាមួយប្រពន្ធខ្ញុំដែរតដឹងណាតែចំពោះអ្នកដទៃទៀតគឺអត់ទេគេអត់ទៅប្រាប់ឈ្មោះផងគឺច្រើនណាស់ក្នុង 28 ថ្ងៃក្រោយហើយអំពីប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង1កន្លះរសៀលនេះសូមអញ្ជើញចូលវិញបើមិនតែមិនតកិច្ចដំណើរការសម្ដែងការមន្ត្រីរដ្ឋបាលតុលាការរដ្ឋមន្ត្រីប្រដាល់កន្លែងសម្រាប់នៅបន្ទប់រងចាំមេមសាក់សីដល់សាក់សីរូបនេះនៅក្នុងប្លង់ពេលសុខសម្រាប់នឹងអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់ខែកម្មក្នុងបន្ទប់សម្ដែងការនេះវិញដែលវេលាម៉ោង1កន្លះហើយប្រកបឲ្យអនុរិយអំពីគុំខាំងនាំខ្ល
ុនម៉ោង1កន្លះសម្រាប់ចុះសូមជើញក្រោកឈរ